ស្នងការរងខេត្តបាត់ដំបងបានដឹកនាំកម្លាំងចុះទៅកាត់សោរអូសយករថយន្តប្រភេទ OD ដែលម្ចាស់វាជាប្រមាថនគរបាលកាលពីចុងសប្តាហ៍កន្លងទៅនៅរសៀលថ្ងៃទី23ខែកញ្ញាឆ្នាំ2015លោកជីតវណ្ណីស្នងការរងនគរបាលខេត្តបាត់ដំបងរួមជាមួយនឹងព្រះរាជអញ្ញាអមសាលាដំបងខេត្តបានដឹកនាំកម្លាំងចុះទៅកាន់ស្រុកសំពើលូនដោយកាត់សោផ្ទះអូយករថយន្ត OD ដែលស្ត្រីជាម្ចាស់របស់វាបានជេរប្រមាថនគរបាលចរាចរណ៍កាលពីថ្ងៃទី19ខែកញ្ញាកន្លងទៅរថយន្តប្រភេទ OD នោះត្រូវបានសមត្ថកិច្ចអូសយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកសំពើលូនដើម្បីរងចាំឲ្យស្ត្រីជាម្ចាស់រថយន្តចូលខ្លួនទៅដោះស្រាយគូរំលឹកថាកាលពីយប់ថ្ងៃទី19ខែកញ្ញាមានករណីនារីម្នាក់បើកបររថយន្ត Mazda Audi Q7ដែលស្ថិតនៅក្នុងស្ថានភាពស្រវឹងរួចក៏បានទៅបុកនឹងស្ត្រីម្នាក់ដែលកំពុងតែជិះកង់បណ្ដាលឲ្យរងរបួសធ្ងន់បន្ទាប់មកស្ត្រីរូបនោះក៏បានបើករថយន្តទំនើបរបស់ខ្លួនទៅមុខទៀតហើយក៏ត្រូវបានសមត្ថកិច្ចស្ទាក់ចាប់ស្រាប់តែស្ត្រីរូបនោះចុះមកជេរប្រមាថសមត្ថកិច្ចតែម្ដងស្ត្រីរូបនោះត្រូវបានគេបញ្ជាក់ថាមានឈ្មោះសូដាមុនអាយុ41ឆ្នាំមានទីលំនៅនៅភូមិត្រពាំងប្រលិតឃុំសន្តិភាពស្រុកសំពើលូនខេត្តបាត់ដំបង